ទូការរីគុណនិងសរសើរក្រោយពីឃើញលោកស្រីត្រីដាណាធ្វើតម្រាប់តាម trend sanctuary ពីស្ត្រីជនជាតិថៃរូបនេះជឿជាក់ថាប្រិមិត្តមួយចំនួនធំប្រកាសថាបានស្គាល់ច្បាស់មកហើយពីលោកស្រីត្រីដាណាដែលជាម្ចាស់ហាងលក់មាសពេជ្រដល់លបីនិងជាអ្នកចំនួនដល់លបីម្នាក់ដែលមហាជនទទួលស្គាល់ថាលោកស្រីគឺជានារីដ៏ជោគជ័យមួយសល់ប្រាក់វ៉លលានដុល្លារក៏ប្រោះតែកកកប់ទៅនឹងមុខចំនួនទាំងនោះក្រោយពីស្ងាត់ស្ងាត់មួយរយៈថ្មីថ្មីនេះថាកែពេជ្រត្រីដាណាបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមួយចំនួនបង្ហាញការមិនពេញចិត្តក្រោយលោកស្រីធ្វើវីដេអូនិយាយពីពាក្យសែងជូទៅតាមស្ត្រីជនជាតិថៃម្នាក់ដែលត្រូវគេស្គាល់ថាជាម្ចាស់ហាងកាបូបល្បីឈ្មោះមួយប៉ុន្តែយ៉ាងណាការរិះគន់ទាំងនេះគេនៅមិនទាន់ឃើញអ្នកចំនួនអនឡាញល្បីឈ្មោះរូបនេះចេញមុខប្រតិកម្មនៅឡើយនោះទេថ្មីថ្មីនេះគេបានឃើញលោកស្រីត្រីដាណាបានចេញវីដេអូមួយដែលកំពុងផ្ទុះការចាប់អារម្មណ៍នៅតាមបណ្ដាញសង្គម TikTok ជាមួយនឹងការប្រើពាក្យសែងជូទៅមនុស្សវិញខ្លួនវីដេអូនេះត្រូវបានគេដឹងថាផ្ដើមចេញពីស្ត្រីអភិជនជនជាតិថៃម្នាក់ដែលមានសម្រស់ស្រស់ស្អាតនិងត្រូវគេស្គាល់ថាជាម្ចាស់កាបូបល្បីឈ្មោះមួយនៅប្រទេសថៃដែលមានឈ្មោះថាអនសំរដ្ឋាជាម្ចាស់ហាងកាបូប brand ល្បីមួយកន្លែងក្នុងប្រទេសថៃគឺហាង Parent Potter ក្នុងនាមជាស្ថាបនិកហាងកាបូបមួយរូបដែលស្រឡាញ់ខាង fashion និង model ផងនោះខណៈវីដេអូបង្ហាញពីជីវិតដ៏ហៃសូស៊ីវិល័យរបស់នាងបានផុសចេញមកជាបន្តបន្ទាប់និងទទួលបានអ្នកទស្សនារហូតដល់រាប់លានដងតាមរយៈវីដេអូនាងគឺតែងតែបង្ហាញពីភាពស្រស់ស្អាតភាពហៃសូនៅក្នុងសង្គមថៃជីវិតជាកូនអភិជនដើរទិញរបស់ brand ឡានទំនើបមានអ្នកបម្រើនិងអង្គរៈឆ្វេងស្ដាំតាមទៅជាមួយគ្រប់ទីកន្លែងខណៈគ្រប់វីដេអូទាំងអស់របស់នាងគឺតែងតែនិយាយពាក្យថាសែងជូសំនៀងភាសាអង់គ្លេសទៅកាន់មនុស្សគ្រប់គ្នាដែលជាគឺឆ្លោះបញ្ចាំងពីភាពថ្លៃថ្នូររបស់ស្ត្រីជនជាតិថៃរូបនេះយ៉ាងណាមិញមិនយូរប៉ុន្មានវីដេអូរបស់នាងបានរីកសាយភាយជុំវិញពិភពលោកខណៈក៏ផ្ទុះនៅការគាំទ្រខ្លាំងតាក់ទងនឹង content ថ្មីនេះរហូតដល់មានអ្នកធ្វើ style របស់នាងជាហូហែខណៈថ្មីថ្មីនេះលើបណ្ដាញសង្គមរបស់លោកចំទាវត្រីដាណាក៏បានបង្ហាញវីដេអូដោយនិយាយពាក្យថាសែងជូនេះនឹងបានបង្កឲ្យមានការចាប់អារម្មណ៍ជាខ្លាំងម្ដងទៀតក្នុងចំណោមមហាជនខ្មែរផងដែរប៉ុន្តែយ៉ាងណាក៏មានអ្នកលេងបណ្ដាញសង្គមជាច្រើនក៏បានរិះគន់ដោយម្នាក់ៗបានចូលទៅខមមិនថាធ្លាប់ជាមនុស្សស្រីអស្ចារ្យហើយរឹងមាំតែពេលនេះមកធ្វើម្សៅដូចពិបាកមើលដល់ហើយមិនទៅបែរជាអញ្ចឹងមិនច្រឡំគេសោះប៉ុន្តែយ៉ាងណាក៏មានអ្នកខ្លះទៀតបានលើកឡើងថាគ្រាន់តែជាការសម្ដែងដើម្បីលេងសើចឲ្យแฟนកំសាន្តអារម្មណ៍សោះក៏នាំគ្នារិះគន់ដែរទោះបីជាយ៉ាងណាគេមិនទាន់ឃើញលោកស្រីត្រីដាណាចេញមុខបកស្រាយនៅឡើយទេ